ាំផែនថ្នាំពណ៌ជាតិបុរីស្រីកុំផ្ដោជូនលោកអ្នកនៅប្លង់រឹងនេះខ្ញុំអនុញ្ញាតក្រុមនឹងជម្រាបសួរសម្តេចត្រង់ឯកឧត្តមលោកជំទាវអស់លោកលោកស្រីដែលនាងកញ្ញាដែលកំពុងតែតាមដានទស្សនាកម្មវិធីធុរកិច្ចថ្ងៃនេះតាមរយៈស្ថានីយ៍ទូរទស្សន៍ជាតិកម្ពុជាចាស់ទស្សនិកជនឃើញថាកម្មវិធីយើងតែងតែជូននៅប្រធានបទល្អៗដល់ទស្សនិកជនបានទស្សនាចាក៏ដូចជាបានទទួលនៅចំណេះដឹងល្អៗពីសំណាក់វាគ្មិនកិត្តិយសរបស់យើងជារៀងរាល់សប្តាហ៍ដោយប្រធានបទនៅក្នុងថ្ងៃនេះតកតងជាមួយនឹងការគ្រប់គ្រងស្តុកហើយនិងឃ្លាំងចាហើយវាគ្មិនកិត្តិយសដែលបានចូលរួមនៅក្នុងកម្មវិធីរបស់យើងនៅក្នុងសប្តាហ៍នេះគឺលោកហមសំណាងដែលជានាយកចាក្រុមហ៊ុន Aldo HR ចាមុននឹងជួបជាមួយនឹងលោកហមសំណាងនេះខ្ញុំសូមអនុញ្ញាតសម្រាប់មួយភ្លែតសិនអបៀបដែលល្អគ្មានគូប្រៀបមិនក៏មិនលៀមឆ្នាំទ្រនាប់មកអេកស្ត្រាថ្មីខ្លឹងតិចការពារមានប្រសិទ្ធភាពអវងអាយចង់ភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានកាំផែនថ្នាំពណ៌ជាតិសូមស្វាគមន៍មកកាន់បុរីស្រីកុងដែលសាងសង់លើដីឯកជនបុរីស្រីកុងក្រុមហ៊ុនឡាយកុងបានយកចិត្តទុកដាក់លើគុណភាពនៃគេហដ្ឋានរចនាបថទំនើបជាមួយកន្លែងទទួលភ្ញៀវផ្ទះបាយបន្ទប់ទឹកបន្ទប់គេងនិងការរស់នៅដ៏ប្រណីតខ្យល់អាកាសត្រជាក់អារម្មណ៍ស្រស់ថ្លាប្រកបដោយផាសុកភាពលោកស្រីកុងធ្លាប់សាងសង់តាំងពីឆ្នាំ1993មកម្ល៉េះអតិថិជនបង់ត្រឹមតែ 10% ចូលស្នាក់នៅបាននិងអាចបង់រំលោះរយៈពេលត្រឹមតែ15ឆ្នាំអាចដូរលក្ខខណ្ឌបង់រំលោះមានភាពងាយស្រួលនិងមិនគិតកម្រៃសេវាផ្សេងផ្សេងបុរីស្រីកុងផ្ដល់ជូនលោកអ្នកនៅ3គម្រោងគម្រោងទី1តំបន់ស្ពានថ្មភូមិមរគម្រោងទី2តំបន់ចោមចៅគម្រោងទី3តាមបណ្ដោយផ្លូវជាសុផារ៉ាបុរីស្រីកុងផ្ដល់ជូនលោកអ្នកនៅប្លង់រឹងចាស់គុណទស្សនិកជនវិលមកជួបកម្មវិធីយើងសារជាថ្មីយើងនឹងបានជួបជាមួយនឹងវាគ្មិនកិត្តិយសរបស់យើងនៅក្នុងសប្តាហ៍នេះគឺលោកហមសំណាងជានាយកក្រុមហ៊ុន Aldo HR ចាអញ្ចឹងកុំអខាត់ពេលយូរយើងជួបជាមួយលោកហមសំណាងទាំងអស់គ្នាចាជំរាបសួរលោកបាទជំរាបសួរចាសុខសប្បាយដែរទេលោកបាទសុខសប្បាយចាអរគុណចានៅក្នុងសប្តាហ៍នេះគឺកម្មវិធីយើងមានកិត្តិយសណាដែលបានលោកហមសំណាងបានផ្ដល់កិត្តិយសក៏ដូចជាពេលវេលាមានតម្លៃរបស់លោកបានចូលរួមនៅក្នុងកម្មវិធីយើងចាតែងតែផ្ដល់ជូននៅប្រធានបទល្អៗជូនដល់បងប្អូនបានទស្សនាបានទទួលជ្រាបនៅចំណេះដឹងផ្សេងៗតកតងជាមួយនឹងការគ្រប់គ្រងបុគ្គលិកមិនថាគ្រប់គ្រងស្តុកឬក៏គ្រប់គ្រងឃ្លាំងទេដោយឡែកនៅក្នុងសប្តាហ៍នេះចាប្រធានបទយើងតកតងជាមួយនឹងការគ្រប់គ្រងស្តុកនិងឃ្លាំងអញ្ចឹងនេះខ្ញុំមានសំណួរមួយចំនួនដើម្បីជំរាបសួរដល់លោកផងដែរចាចាអញ្ចឹងសំណួរទី1តកតងជាមួយនឹងតើអ្វីទៅគឺជាការគ្រប់គ្រងឃ្លាំងនិងស្តុកចាសូមគ្រប់អញ្ជើញបាទការគ្រប់គ្រងឃ្លាំងស្តុកហ្នឹងគឺយើងចង់និយាយទៅលើការរៀបចំផែនការជាមុនក្នុងការបញ្ជាទិញថាតើក្នុងមួយមួយការីហ្នឹងណាមួយឆ្នាំហ្នឹងមកត្រីមាសហ្នឹងមកឆោមាសហ្នឹងក្រុមហ៊ុនហ្នឹងមានគម្រោងណាធ្វើ order មានកម្មង់ទំនិញចូលប្រមាណទៀតហើយដើម្បីគាត់អាចកម្មង់បានក្នុងនោះគឺគាត់ត្រូវដឹងដែរថាតើគាត់នៅក្នុងឃ្លាំងគាត់មានប្រមាណអញ្ចឹងអត្តន័យរបស់ការគ្រប់គ្រងឃ្លាំងឬក៏ stock ហ្នឹងទី1គឺផ្ដោតទៅលើការធ្វើផែនការបន្តថាតើគាត់ត្រូវកម្មង់ទិញប្រមាណក្នុងមួយជំហានទៀតណាហើយមួយទៀតតាក់ទងទៅនឹងការ coordinating តាក់ទងនឹងការសម្របសម្រួលពីព្រោះការទិញមួយមួយយើងដឹងថាមានការលំបាកច្រើនណាស់អញ្ចឹងក្នុងចំណុចនៃការគ្រប់គ្រងឃ្លាំងហ្នឹងគឺវាអាចរោឲ្យឃើញថាតើ
ដើម្បីឈានដល់ការទិញមួយត្រូវសម្រាប់ក្រុមហ៊ុនព្រោះក្រុមហ៊ុនពេលដែលយើងនិយាយឃ្លាំងទំនិញគឺយើងនិយាយលុយហើយបើសិនជាក្រុមហ៊ុននឹងទុកទំនិញច្រើនក្នុងឃ្លាំងពេកមានន័យថាលុយរបស់តកែហ្នឹងគឺ capital របស់គាត់ហ្នឹងគឺមានន័យថាកប់នៅក្នុងអីវ៉ាន់ហ្នឹងណាហើយបើសិនជាអញ្ចឹងបាននេះគេថាក្នុងទិសដីនៃការគ្រប់គ្រងមនុស្សហើយនឹងការគ្រប់គ្រងទំនិញมันខុសគ្នាទេកន្លែងនេះគេចង់និយាយពី demand និង supply ចា៎តើ demand ខ្ពស់ supply នឹងឲ្យវាត្រូវគ្នាធ្វើម៉េចអាពីរហ្នឹងចូលដល់ចំណុចមួយវាស្មើគ្នានៅពេលដែលយើង supply ច្រើនមានទំនិញនៅក្នុងឃ្លាំងច្រើនប៉ុន្តែយើងលក់ចេញអត់តាន់ណាអញ្ចឹងលុយកប់ច្រើនហើយបើលុយតកែហ្នឹងគឺគាត់ចង់ការធានាគេគាត់ពាក់ព័ន្ធនឹងការប្រាក់ហើយមួយទៀត space មួយចំនួនណាគាត់ជួលគេទៀតគឺគាត់ព្រោះយើងនិយាយឃ្លាំងយើងនិយាយ inventory យើងនិយាយកន្លែងកន្លែងដាក់ទីតាំងដល់អញ្ចឹងយើងត្រូវជួកន្លែងគេទៀតនឹងគឺកប់លុយគាត់ច្រើនហើយមានរឿងច្រើនទៀតអីវ៉ាន់មួយចំនួនពេលដែលយើងទុកយូរវាហូសដេឡេវាខូចវាបាត់វាបែកអញ្ចឹងតើទៅនឹងការសម្របសម្រួលខសំខាន់នេះមួយទៀតក៏តើទៅនឹងការត្រួតពិនិត្យពេលដែលយើងចង់និយាយចំណុចនៃការគ្រប់គ្រងមួយទៀតណាការត្រួតពិនិត្យពេលយើងចង់និយាយថាមានយន្តការទេនឹងការដែលយើងដឹងថាតំណែងយើងនៅសល់ប្រមាណណាមានត្រូវមានប្រព័ន្ធមួយនៃការត្រួតពិនិត្យអញ្ចឹងស្របមកអត្ថន័យនៃការគ្រប់គ្រងឃ្លាំងយើងផ្ដោតទៅលើការធ្វើផែនការការសម្របសម្រួលទៅមកឲ្យការទិញយើងសក់បានសមស្របហើយមួយទៀតគឺវិធីសាស្ត្រធ្វើយ៉ាងណាឲ្យអាចយើងដឹងបានថាតើតំណែងយើងនៅសល់ប្រមាណចា៎ហើយនឹងឯងបើមេសួរថាitem មួយនេះបិទនៅក្នុងឃ្លាំងមានប្រមាណគឺយើងអាចឆ្លើយគាត់បានចា៎ទីឯងគឺជាចំណុចនៃការគ្រប់គ្រងឃ្លាំងឬក៏ stock បាទបាទចា៎អរគុណលោកតើតន់ជាមួយនឹងប្រធានបទដែលមានពាក្យថាស្តុកហើយនឹងឃ្លាំងអញ្ចឹងនេះខ្ញុំមានចម្ងល់មួយថាពាក្យថាឃ្លាំងហើយនឹងស្តុកហ្នឹងមានលក្ខណៈខុសគ្នាត្រង់ណាដែរទៅចា៎បាទត្រូវហើយពាក្យហ្នឹងអ្នកខ្លះនៅច្រឡំគ្នាបើយើងនិយាយរឿងយើងនិយាយភាសាអង់គ្លេសណាយើងយកថ្ងៃយកភាសាគេមកប្រើចា៎សូម្បីតែពាក្យ inventory នេះយើងនាំគ្នាបកសន្និធិខ្មែរយើងបកសន្និធិហើយយើងពិបាកយល់ inventory បើយើងបកថា stock អីចឹងស្រួលស្ដាប់វិញ stock អញ្ចឹងណាចាសម្រាប់ឃ្លាំងហ្នឹងក៏ដែរឃ្លាំងយើងបកមិនឥឡូវយើងនិយាយអត្ថន័យភាសាគេហ្មងទៅយើងយកមកនិយាយឥឡូវខ្មែរយើងគិតថា inventory ហ្នឹងសំដៅទៅលើសម្ភារៈមកក្នុងឃ្លាំងណាចាប៉ិនបើឃ្លាំងសំដៅលើទីកន្លែងដាក់ inventory ហ្នឹងចាចាឃើញទេបាទយើងត្រូវជួលឃ្លាំងគេមែនទេយើងពេលដែលយើងជួលឃ្លាំងគេយើងនិយាយតំបន់ទីតាំងមិនមែនថាខ្ញុំជួល stock គេមែនមិនមែនយើងជួល stock គេ stock គឺទំនិញមិនមែនយើងជួលទំនិញទេយើងជួលកន្លែងដាក់ទំនិញចាយើងនិយាយឲ្យស្រួលស្ដាប់ទៅគេហៅថាឃ្លាំងចាឃ្លាំងសម្រាប់ដាក់ទំនិញឃ្លាំងសំដៅលើទីតាំងដាក់ទំនិញហើយអាទំនិញហ្នឹងគឺ inventory ហ្នឹងឯងទំនិញវាពីរខុសគ្នាចាបាទមួយទៀតគេនិយាយពាក្យថា stock បាទ stock ក្នុងហ្នឹង stock គឺទំនិញមួយមួយ stock ចាវាខុសតាមពិតវាមាន3ខុសគ្នា stock និយាយយើងទំនិញមួយមួយឲ្យមកថាបិចនេះចានៅក្នុង stock យើងនេះនេះ one stock stock មួយប៉ិនបើយើងនិយាយ inventory គឺមកទាំងអស់ហ្នឹងបាត់ដុំជារួមមក stock ទាំងអស់ចឹងជា inventory ហើយបើយើងនិយាយឃ្លាំងគឺសម្រាប់ទីតាំងអញ្ចឹងគឺឃើញ3ផ្សេងគ្នាទេចាអរគុណលោកដែលបានបកស្រាយតកតជាមួយនឹងចាភាពខុសគ្នារវាងឃ្លាំងហើយនឹង stock អញ្ចឹងយើងខ្ញុំនៅមានសំណួរមួយទៀតតកតជាមួយនឹងពាក្យថា stock ចាតើ stock យើងនឹងមានប្រមាណប្រភេទហើយមានអ្វីខ្លះដែរទៅចាជួយប្រភេទ stock យើងមានច្រើនប៉ុន្តែឥឡូវហ្នឹងនៅស្រុកគេក៏ដូចស្រុកយើងដែរគេញែកចេញជាធំធំមាន4ទី1គេឲ្យឈ្មោះថា cycle stock គេថា cycle stock ហ្នឹងវាមានកូនចៅវាណា
វាមាន raw material មានន័យថាសម្ភារៈខ្លះយើងទិញមកជាបោះតិចតិចបោះជាគ្រឿងបន្លាស់ហើយយើងផ្គុំចូលគ្នាអាហ្នឹងក៏ជា stock មួយដែរ stock មួយទៀត stock ពាក់កណ្ដាលសម្រាប់យើងទិញមកគាត់តម្លើងឯងក៏មានមួយចំនួនអមារយើងត្រូវទិញម៉ូតូចង់បើក្រុមហ៊ុនម៉ូតូប៉ុន្តែយើងអត់បើយើងទិញគ្រឿងបន្លាស់មកយើងតម្លើងខ្លួនយើងអាហ្នឹងហៅពាក់កណ្ដាលសម្រាប់អ្នកខ្លះគាត់ដឹកបញ្ជូនមកពីគេអៅហ្មងដឹកជាទំនិញមានតែយកមកអាហ្នឹងហើយគឺវត្ថុសម្រាប់ចង់ក្រោយដល់វត្ថុសម្រាប់ចាមានដូចជាបោះដែលប្រើប្រាស់បានណាចាដែលយកមកប្រើតែបាទយកមកប្រើបើបោះញ៉ាំយកមកញ៉ាំហ្មងលក្ខណៈដូចជាឧទាហរណ៍ថាបិចមួយចុះបិចនឹងប្រើបានអានឹងគេថា finish good បាទផលិតផលសម្រាប់ហើយមួយទៀតមានដូចជាអាគ្រឿងយើងជួសជុលគ្រឿង maintenance អាគ្រឿងបែកបាក់អាហ្នឹងក៏ជា stock មួយដែរគឺយើងងាយ stock ផ្សេងគ្នា stock មួយសម្រាប់អាគ្រឿងហ្នឹង maintenance បែកបាក់ហ្នឹងអាបោះដែលយើងបោះអេតចាយបោះចោលក៏ជា stock មួយដែរអាហ្នឹងទាំងអស់ហ្នឹងអា4ហ្នឹងក៏អាទូទូហ្នឹងគេឲ្យឈ្មោះថា cycle stock ហើយទី2នៅក្នុង stock ហ្នឹងគេនិយាយពីយើងញែកពីគេថា safety stock safety stock ហ្នឹងភាសាបរទេសណាគេឲ្យឈ្មោះថាអឺកម្រិតនៃការ stock កម្រិតនៃអឺមានន័យថា safety stock មានន័យថា stock ហ្នឹងគឺអត់ឲ្យដាច់ stock ទេចង់និយាយថារបៀបប្រភេទ stock មួយទៀតហ្នឹងគឺរាល់សម្ភារៈទាំងអស់គឺគេកំណត់ឲ្យនៅតែម៉ានម៉ានម៉ានអានឹងគេថាជា safety stock ភាសាអង់គ្លេសចង់និយាយថាជាប្រភេទ stock មួយគឺនៅក្នុងឃ្លាំងរាល់សម្ភារៈទាំងអស់គឺគេត្រូវទុកចំនួនប្រមាណប្រមាណថាបើចោះនៅក្នុងឃ្លាំងណាណាយើងដាច់ខាតគឺមេគាត់ថាត្រូវទុកឲ្យបានយ៉ាងណា10ដើមចាអង្គសគួរអញ្ចឹងសម្ភារៈមិនបិចមានអីផ្សេងផ្សេងអានឹងគឺជាប្រភេទ stock មួយដែរមានន័យថាវានៅក្នុង stock នៅក្នុង stock ហ្នឹងគឺគេភាសាបរទេសគេឲ្យឈ្មោះថា safety stock គឺចង់និយាយថា stock ទំនិញយើងទាំងអស់ item ទាំងអស់ហ្នឹង good ទាំងអស់នៅក្នុងឃ្លាំងយើងហ្នឹងគឺយើងត្រូវទុកកម្រិតចំនួនណាមួយឃើញទេអាហ្នឹងក៏ជាអាហ្នឹងគេញែកប្រភេទដែរនៅសកលណាចា៎ហើយមួយទៀតគេថា stock in transit stock in transit ហ្នឹងយើងបកជាភាសាអង់គ្លេសមកចង់និយាយចេះមានន័យថាយើងកំងអីវ៉ាន់ពីអាមេរិកមកចា៎ប្រហែល10កុងតឺន័រអាទាំងអស់ហ្នឹងពេលដែលយើងដាក់ order កំងទៅគឺវារត់អូតូម៉ាទិកខាងអ្នក order អ្នកកាន់ឃ្លាំងគឺគាត់វាយហ្នឹងចូល system មានអាហ្នឹងហ stock របស់យើងអា10កុងតឺន័រហ្នឹងមានន័យថា event ដែលយើងបន្តិចទៀតនឹងចូលមក stock មកក្នុងស្រុកយើងហ្នឹងនិយាយអញ្ចឹងណាចា៎អញ្ចឹងរាល់ទំនិញទាំងអស់ដែលយើងដាក់កំងទៅហើយវាស្ថិតនៅក្នុងជាប្រភេទទ្រព្យសម្បត្តិរបស់យើងគេឲ្យឈ្មោះថា stock in transit ក៏ជា stock មួយរបស់យើងដែរចា៎ហើយមួយទៀត stock ប្រភេទមួយទៀតនោះគឺគេនិយាយពីរឿងanticipatory stock មានន័យថាគឺជា stock ទំនិញដែលយើងគ្រោងនឹងបានចង់និយាយថាមកថាយើងធ្វើ event មួយយើងគ្រោងធ្វើ event project អីមួយអញ្ចឹងយើងត្រូវការទិញសម្ភារៈអីខ្លះមកប្រើក្នុងហ្នឹងឃើញទេអញ្ចឹងដើម្បីទិញសម្ភារៈហ្នឹងយើងតាក់ទងទៅក្រុមហ៊ុនដែលផ្គត់ផ្គង់អាហ្នឹងអញ្ចឹងអាហ្នឹងឯងអ្នកកាន់ project ហ្នឹងគឺគាត់ដឹងថាដើម្បីធ្វើការងារហ្នឹងគាត់ត្រូវមានសម្ភារៈនេះនោះនោះនោះអាហ្នឹងឯងជា stock មួយរបស់យើងអញ្ចឹងជាការគ្រោងទុករបស់យើងថានៅក្នុង event នេះមួយនៅក្នុងព្រឹត្តិការណ៍នេះមួយយើងត្រូវការសម្ភារៈប្រមាណយើង list មក list down មកសម្ភារៈប្រមាណប៉ុន្តែអត់ទាន់មានទេណាគ្រាន់តែថាយើងគ្រោងanticipatory នោះមានន័យថា stock ដែលយើងគ្រោងថានឹងមានទៅលើព្រឹត្តិការណ៍អីមួយអញ្ចឹងពេលដែលយើងព្រឹត្តិការណ៍នឹងកើតឡើងយើងអាចគ្រប់គ្រងសម្ភារៈអស់នឹងបានល្អព្រោះយើងអាចជិះចុះចូល system ហើយនៅក្នុងការគ្រប់គ្រងពេលហ្នឹងយើងអត់ទាន់ចូល system ទេគាត់ណាយើងធ្វើនៅធ្វើផែនការនៅឡើយទេចាពេលដែលយើងដាក់ order ហើយអីវ៉ាន់នឹងមកហើយបានវាចូល stock ឬក៏យើងចាប់ order ធម្មតាវិធីសាស្ត្រគ្រប់គ្រងឃ្លាំងឲ្យតែយើងចាប់ order ហើយគឺមកហើយព្រោះគេញែកអញ្ចេះនៅក្នុងការគ្រប់គ្រងហ្នឹងណាចា
គេញើចាញ់ជា2-2គេចង់និយាយថាពេលដែលអីវ៉ាន់ចូលក្នុងកងក្នុងការគ្រប់គ្រងឃ្លាំងអីវ៉ាន់ចូលយើងមានឯកសារតែ2អ្នកកាន់ឃ្លាំងទី1គឺគាត់ធ្វើសំណើសុំទិញចាសំណើសុំទិញហ្នឹងមានន័យថាក្នុងអង្គភាពគាត់ហ្នឹងផ្ទៃក្នុងគាត់ត្រូវសួរផ្នែកនេះផ្នែកនោះត្រូវការអីខ្លះផ្នែក operation ផ្នែក sale ត្រូវការលក់ប្រមាណអញ្ចឹងគាត់សួរទាំងអស់មកបានគាត់ធ្វើការកម្មង់អញ្ចឹងពេលដែលអាសំណើសុំទិញមិញមេដាក់លើណាដាក់ដឹកនាំគាត់យល់ព្រមគាត់សញ្ញាឲ្យទិញបានខាងអ្នកកាន់ឃ្លាំងសហការមួយគណនីប្រធាន finance ហ្នឹងគឺគាត់រៀបចំលិខិតមួយគេឲ្យឈ្មោះថា PO purchasing order សំណើសុំទិញឲ្យ purchasing order ហ្នឹងជាលិខិតមួយយើងដាក់ទៅ vendor ដាក់ទៅអ្នកគ្រប់គងយើងរោងចក្របើយើងធ្វើការរោងចក្រណាអញ្ចឹងឲ្យរោងចក្រយើងប្រាប់រោងចក្រថាខ្ញុំកម្មង់ប៉ុណ្នេះចង់កម្មង់ប៉ុណ្នេះពីក្រុមរោងចក្រនេះឯងអាហ្នឹង purchasing order អញ្ចឹងក្នុងការឯកសារតំណែងចូលយើងមានឯកសារ2ហើយតំណែងចេញវិញយើងក៏មាន2ដែរតំណែងចេញទី1គឺតំណែងដែលយើងចេញណាគឺយើងមានគេហៅថាមុនគេឲ្យឈ្មោះថាបច្ចៈសម្ភារៈ delivery note delivery note delivery note ហ្នឹងគឺសម្រាប់រាល់សម្ភារៈដែលយើងបញ្ចេញទៅគឺមានអ្នកដែលមកយកហ្នឹងគឺគាត់សញ្ញាថាគាត់បានយកមកអានបានអញ្ចឹងអ្នកកាន់ឃ្លាំងរបស់គឺគាត់ត្រូវមានតែ delivery note សំខាន់ជាងគេបាទdelivery note ហ្នឹងឯងគឺជាឯកសារសំខាន់វាអាចមានឯកសារអីផ្សេងផ្សេងទៀតប៉ះហ្នឹងវាគ្រាន់តែបកផ្សំទេអញ្ចឹងសរុបមកតាក់ទិនទៅនឹងប្រភេទនៃការគ្រប់គ្រងឃ្លាំងយើងមាន4ចំណុចហ្នឹងទី1តាក់ទិននឹងគេហៅថា stock cycle ដែល stock cycle ហ្នឹងគឺគេចង់និយាយពី stock តាំងពី raw material ចាតាំងពីសមីផលិតផលមិនទាន់សម្រេចផលិតផលពាក់កតាសម្រេចទាំងនៅវត្ថុធាតុដើមទាំងនៅអាបែកបាក់ខូចអាធ្វើខុសអីនោះក៏ជាប្រភេទស្តុកមួយដែរហើយទី2យើងនិយាយពីរឿងស្តុក in transit មានន័យថាអីវ៉ាន់ដែលយើងដាក់ order ទៅឲ្យកម្មង់ទៅឲ្យអានោះជាស្តុករបស់យើងហើយតិចទៀតវានឹងចូលមកក្នុងឃ្លាំងយើងអញ្ចឹងអ្នកគ្រប់កាន់ឃ្លាំងគឺគាត់រៀបចំទុកដាក់ឲ្យព្រោះក្នុងការគ្រប់គ្រងឃ្លាំងនេះខ្ញុំបញ្ជាក់ពីលើអញ្ចឹងឲ្យតែមានគេហៅថា purchase order ណាសំណើគេហៅថាសំណើសុំទិញឲ្យគឺអ្នកកាន់ system គាត់វាយចូលហើយប៉ិនអ្នកខ្លះឲ្យតែឃើញអាហ្នឹងហើយអ្នកខ្លះចាំតរស្តុកចូលក្នុងឃ្លាំងបានគាត់វាយប៉ិនជាគួរការឲ្យតែ purchase order ទៅគឺគាត់អាចចូល system បានហើយមួយទៀតដល់ចំណុចទី3យើងការបង្ខែបឡើងវិញណាចំណុចទី3តាក់ទៅនឹង stock safety តាក់ទៅនឹង stock safety របៀបគេរបៀបយើងគ្រប់គ្រងចង់មើលថាតើក្នុង item មួយមួយនៅសល់ប៉ុន្មានដែលគួរការមានដាក់ឲ្យថានេះកុំឲ្យដាច់ stockពួកដាច់ stock មានន័យថា business loss មានន័យថាតើដាច់ stock ដូចជាខាតការ OC នៅអាវត្ថុមួយហ្នឹងពីព្រោះអតិថិជនអាចមានន័យថាចង់និយាយថាឥឡូវអូម៉ារ៉ាប៊ិចនេះខ្ញុំដាក់អ្នកពេញនិយមជាមួយនឹងប៊ិចហ្នឹងដល់ខ្ញុំចូលទៅបណ្ណាគារមួយហ្នឹងអូម៉ាហ្នឹងអត់ឃើញម្ដងខ្ញុំរើសម៉ាផ្សេងមិនមែនចាំតែម៉ាហ្នឹងមួយទេខ្ញុំរើសម៉ាណាដែលស្រៀងហ្នឹងខ្ញុំរើសហើយខ្ញុំថ្ងៃក្រោយមកទៀតអត់ឃើញថ្ងៃទី3គឺអូតូម៉ាទិកគឺយើងទៅទិញរបស់គេហ្មងចា៎អញ្ចឹងរោងចក្រដែលផលិតនេះខាតបង់ហើយយើងគេថាអ្នកទទួលយករបស់ហ្នឹងមកលក់បន្តដាច់ដល់យកមកលេងដាច់ដល់យកមកឯងគេយើងអស់មកបាត់អត់មានអ្នកទិញអត់មានអ្នកប្រើប្រាស់បាត់ហើយអញ្ចឹងបានក្រុមចាក់គេគិតពីចំណុចហ្នឹងហើយយើងអ្នកលក់បន្តក៏គិតពីចំណុចហ្នឹងដែរហើយចុងក្រោយគឺ anticipatory stock នេះឯងបាទអរគុណបាទចាសូមអរគុណលោកចាអរគុណទស្សនិកជនឃើញថាលោកអ្នកបានជ្រាបរួចមកហើយតាក់ទងជាមួយនឹងការគ្រប់គ្រង stock មិនថាការstock មានប្រមាណភេទឃ្លាំងនិង stock ខុសគ្នាត្រង់ណានោះទេចាអរគុណអញ្ចឹងគណៈពេលនេះនេះខ្ញុំរួមជាមួយលោកហងសំណាងសូមអនុញ្ញាតសម្រាប់មួយផ្លែតសិនកាក់ក្រោយលោកអ្នកនឹងបានជួបជាមួយនឹងយើងខ្ញុំជាបន្តទៀតចា
សើរបៀកដែលល្អគ្មានគូប្រៀបមិនក៏មិនលៀនថ្នាំទ្រនាប់មកអេកស្ត្រាថ្មីក្លិនតិចការពារមានប្រសិទ្ធភាពអបងអើយចង់ភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានខំផែនថ្នាំពណ៌ជាតិសូមស្វាគមន៍មកកាន់បូរីស្រីកុងដែលសាងសង់លើដីឯកជនបូរីស្រីកុងក្រុមហ៊ុនឡាយកុងបានយកចិត្តទុកដាក់លើគុណភាពនៃគេហដ្ឋានរចនាបថទំនើបជាមួយកន្លែងទទួលភ្ញៀវផ្ទះបាយបន្ទប់ទឹកបន្ទប់គេងនិងការរស់នៅដ៏ប្រណីតខ្យល់អាកាសត្រជាក់អារម្មណ៍ស្រស់ថ្លាប្រកបដោយផាសុកភាពលោកស្រីកុងធ្លាប់សាងសង់តាំងពីឆ្នាំ1993មកម្ល៉េះអតិថិជនបង់ត្រឹមតែ 10% ចូលស្នាក់នៅបាននិងអាចបង់រំលោះរយៈពេលត្រឹមតែ15ឆ្នាំអាចដូរលក្ខខណ្ឌបង់រំលោះមានភាពងាយស្រួលនិងមិនគិតកម្រៃសេវាផ្សេងផ្សេងបូរីស្រីកុងផ្ដល់ជូនលោកអ្នកនៅ3គម្រោងគម្រោងទី1តំបន់ស្ពានថ្មភូមិមលគម្រោងទី2តំបន់ចំចៅគម្រោងទី3តាមបណ្ដោយផ្លូវជាសុផារ៉ាបូរីស្រីកុងផ្ដល់ជូនលោកអ្នកនៅប្លង់រឹងបុរីស្រីកុងផ្ដល់ជូនលោកអ្នកនៅប្លង់រឹងចាសអរគុណទស្សនិកជនវិលមកជួបកម្មវិធីរបស់យើងនៅក្នុងវគ្គទី2ជាបន្តទៀតជាមួយនឹងប្រធានបទរបស់យើងគឺការគ្រប់គ្រងស្តុកហើយនិងឃ្លាំងដែលនៅក្នុងថ្ងៃនេះវាគ្មិនកិត្តិយសគឺលោកហំសំណាងដែលជានាយក ALDHR ចាសចាសនឹងខ្ញុំមានសំណួរទៀតតកតងជាមួយនឹងការគ្រប់គ្រងស្តុកហើយនិងឃ្លាំងចាសឃើញថានៅវគ្គមុននេះលោកបានបកស្រាយតកតងជាមួយនឹងប្រភេទស្តុកមានអវ័យខ្លះមានប្រមាណប្រភេទចាសហើយលោកក៏បានបកស្រាយថាតកតងជាមួយនឹងការដែលដូចថានៅក្នុងស្តុកយើងនឹងវាមិនគ្រប់គ្រាន់នៅក្នុងការលក់ចេញឲ្យភ្ញៀវចាសអញ្ចឹងចាសឧទាហរណ៍បើសិនជាក្រុមហ៊ុនមួយគាត់ខ្វះខាតនឹងការគ្រប់គ្រងស្តុករបស់គាត់ហើយគាត់ធ្វើការចាយចាយមិនទាន់ពេលវេលានៅអ្វីដែលអតិជនចង់បានថាតើក្រុមហ៊ុននឹងគាត់នឹងមានផលវិបាកអ្វីខ្លះដែរទៅចាសូមអញ្ជើញពេលយើងនិយាយរឿងស្តុកយើងនិយាយគេថា supply value chain យើងចង់និយាយពីរោងចក្ររោងចក្រហ្នឹងគឺជាអ្នកផលិតទំនិញទាំងអស់ហ្នឹងហើយមួយទៀតគឺយើងនិយាយពីរឿងគេថា wholesale ចាអ្នកយកអ្នកយកអីវ៉ាន់ពីរោងចក្រមកណាចាហើយវាមាន resell retailer ទៀតអ្នកលក់បន្តទៀតចឹងក្នុងសង្វាក់ផលិតផលមួយមួយហ្នឹងដើម្បីដល់ end user អ្នកប្រើចុងក្រោយហ្នឹងមានមនុស្សច្រើនឥឡូវយើងចង់និយាយថាពេលខ្លះពេលដែលអីវ៉ាន់ហ្នឹងរមមកដល់អ្នកអ្នកលក់ចុងក្រោយនេះអ្នកលក់ចុងក្រោយដើម្បីឲ្យ end user ថាស្រុកខ្មែរចុះយើងប្រមូលយើង A មួយចុះយើងយកអាបិចនេះពីស្រុកប្រាជប៉ុនមកមកដល់ជប៉ុនហ្នឹងមិនតិចក្រុមហ៊ុននេះបានមកដល់ដៃយើងហ្នឹងហើយលក់បន្តឥឡូវក្នុងករណីថាអីវ៉ាន់ហ្នឹងមកដល់វាយឺតវាបកាណាមួយដោយសារតែការកំងដោយសារតែការគ្រប់គ្រងឃ្លាំងយកបានដឹង stock level កម្រិតនៃការ stock របស់យើងពេលនោះដាច់ stock ដល់ដាច់ stock ក្រុមហ៊ុនអាចប្រឈមបញ្ហាជាច្រើនទី1យើងបាត់អតិជនហើយហើយជាទូទៅក្នុងគីសិក្សាហើយនៅក្នុងវគ្គបាទឃ្លាំងគ្រប់គ្រងឃ្លាំងនេះយើងសិក្សាធ្វើ survey មើលថាក្នុងចំណោមផលិតផលដែលយើងដាក់លើទីផ្សារប្រមមបានផលិតផលឡើងមួយអតិជនប្រើប្រាស់ទុកចិត្តយើងត្រូវការចំណាយធ្វើការរឿងច្រើនណាធ្វើ brand awareness ធ្វើម៉េចយ៉ាងនិយាយថាយើងធ្វើម៉េចអប់រំឲ្យ
ប្រជាជនទូទៅនឹងចូលដឹងពីផលិតផលហ្នឹងឲ្យគាត់ចូលចិត្តឲ្យគាត់ប្រើហើយឲ្យគាត់ស្រឡាញ់របស់ហ្នឹងស្រឡាញ់ជឿជាក់ហើយពេលដែលយើងពេលគាត់កំពុងស្រឡាញ់ទៅយើងអត់មានរបស់ហ្នឹងដាក់លើទីផ្សារចាគាត់ទៅហើយគាត់មើលចុងក្រោយគឺគាត់ទៅលើកទី2ទៅ3ដងជាក្នុងការ research ហ្នឹងយើងមើលថានៅពេលដែលគាត់ទៅអោផលិតផលយើង3ដងលើកទី4គាត់ជួបប្រើហើយគាត់ទៅប្រើរបស់ដែលគាត់យកមុនហ្នឹងអាលើកអាក្រោយហ្នឹងចង់និយាយចេះជារៀងរាល់ដងគាត់ចូលផ្សារទំនើបគាត់ទៅទិញទឹកដោះគោប្រភេទយើងហ្នឹងយើងផលិតទឹកដោះគោណាចាដល់ទៅទឹកដោះគោហ្នឹងអត់មានគាត់មិនយកទឹកដោះគោណាដែលមានស្តៀងហ្នឹងបាទប្រហែលហ្នឹងគុណភាពប្រហែលគ្នាបាទគុណភាពប្រហែលគ្នាតម្លៃក៏ប្រហែលគ្នាអញ្ចឹងណាគាត់យកអាហ្នឹងទៅសាក់នឹងយើងអញ្ចឹងឯងទៅត្រឡប់ញ៉ាំអីមួយអត់បានយើងមិនឈប់ញ៉ាំទេប៉ិនយើងយកអីមកជំនួសអារបស់ហ្នឹងប្រហែលហ្នឹងចាអញ្ចឹងបានគេនេះជំនាញខាងផ្លាស់ប្ដូរចិត្តសាសនាណាសម្រាប់អ្នកហូបបរិយដើម្បីកុំឲ្យគាត់ហូបបរិយគេឲ្យគាត់ញ៉ាំស្ករខ្រប់ហើយខ្ញុំជឿថាបងប្អូនកំពុងទស្សនានេះក៏ប្រហែលជាធ្លាប់អនុវត្តវិធីសាស្ត្រហ្នឹងដែរប៉ុន្តែមិនមែនមួយថ្ងៃភ្លាមបានទេពេលដែលយើងចង់ឆេងអតិថិជនអរិយាប័តទាំងរសជាតិទាំងផ្នែកគំនិតទាំងការមើលនិយាយរួមវិញ្ញាណទាំង6របស់យើងមានភ្នែកជាជាចមោះអណ្ដាតកាយចិត្តហ្នឹងចង់បដូរវាធ្លាប់ទៅធ្វើអីមួយធ្លាប់ទៅញ៉ាំអីមួយធ្លាប់ទៅមើលរឿងអីមួយចឹងដល់យើងលែងឲ្យមើលមកហ្នឹងពីហ្នឹងណាគឺមិនងាយទេវាយើងជំនួសអីមកវិញហើយការដែលយើងធ្លាប់ទិញក៏អញ្ចឹងដែរគេថាញៀនទិញរហូតដល់ក្រុមមួយចំនួនគេធ្វើមិនអតិថិជននោះស្រឡាញ់របស់គេទៅផ្សារនឹកឃើញរបស់ហ្នឹងគេថា shop liver ពួកហ្នឹងគឺចូលចិត្តណាគេថាអ្នកញៀននឹងចូលផ្សារទំនើបវាទៅយឺតឲ្យមនុស្សញៀនចង់ទិញរបស់ហ្នឹងទៅផ្សារទំនើបទៅផ្សារទំនើបហើយគឺបៀលគេថាបៀលវានេះច្រើនហើយជាទូទៅក្នុងការស្រាវជ្រាវគេមើលឃើញថាពីអីវ៉ាន់ដាច់ស្តុក3ដងលើកទី4ដែលគេលើកទី1គេទិញរបស់អ្នកផ្សេងលើកទី2របស់អ្នកផ្សេងលើកទី3អ្នកផ្សេងលើកទី4គេលែងមករបស់យើងហ្មងចាគឺ 100% ក្នុងការស្រាវជ្រាវហ្នឹងអាហ្នឹងគឺវាត្រូវកម្រិតនៃការត្រូវវា 97% ត្រូវ97ត្រូវអញ្ចឹងអ្នកដែលសម្រាប់អ្នកលក់ចុងក្រោយគេហៅ retailer ចាឬក៏ manufacturer គាត់គិតកថាហ្នឹងណាធ្វើម៉េចឲ្យផលិតផលរបស់គាត់ហ្នឹងនៅលើទីផ្សារឲ្យអតិថិជនរបស់គាត់ហ្នឹងអាចប្រើបានហើយក្នុងករណីថាបើគាត់អត់មានផលិតផលហ្នឹងសម្រាប់អ្នកប្រើប្រាស់ទេចុងក្រោយគឺគាត់បាត់ភ្ញៀវដរាបណាបាត់ភ្ញៀវផលិតផលចុងក្រោយរបស់ក្រុមហ៊ុនហ្នឹងណា retailer លែងយករោងចក្រផលិតឲ្យរោងចក្រដែលអាចផលិតជាទំនិញបានដាក់លើទីផ្សារលុះត្រាតែមានការបញ្ជាទិញហើយបញ្ជាទិញពីណារោងចក្រមិនលក់ឲ្យ end user ទេចាំទៅរោងចក្រ 99.9 ឲ្យរាល់ផលិតផលដែលគាត់លក់ឲ្យ wholesale ចាគាត់លក់ឲ្យតែយ៉ាងហើយណាអាចថា retail ប៉ុន្តែទូទៅគឺ wholesale តែម្ដងចាហើយ wholesale យកទៅលក់ឲ្យ retail ហើយ retail ដឹងប្រមាណដងប្រមាណតឯងមើលចង់និយាយថាវាសង្វាក់ហ្នឹងយើងសិក្សាបើយើងនិយាយអញ្ចឹងខ្ញុំមានមិត្តភក្តិមួយគាត់នៅកំពង់សោមគាត់និយាយថាអូគ្រឿងសមុទ្របើយើងទិញពីអ្នកនេសាទមកมันថ្លៃប្រមាណទេចាប៉ុន្តែបើយើងទិញណានៅតាមផ្សារអូថ្លៃកប់ចាចង់និយាយថាអា1គីឡូនៅតាមផ្សារទំនើប1គីឡូ20ដុល្លារឲ្យបើទៅទិញពីអ្នកនេសាទហ្នឹង1គីឡូទៅ30,000 20,000អីចឹងណាយើងមើលហើយយើងមើលថាអូមិនចឹងនេះវាអាអ្នកយកមកវាច្រើនតាំងមែនម្នាក់ណាចាមានអាអ្នកចាំយកពីអ្នកនេសាទមកបោះឲ្យអ្នកតអាអ្នកតមកតតាំងទៀតអញ្ចឹងពី3មនុស្សនោះច
ឹងមួយមួយ mark up តម្លៃឡើងតម្លៃចំណេញចា៎ហើយនឹងឯងយើងបាត់សក់គេគេសិក្សាគេរាយគេ analysis គេសិក្សាពីគម្លាតនៃអាជីវកម្មមួយទៅអាជីវកម្មមួយហើយនៅជប៉ុនគេហៅ gap analysis នៅខាងសក់អាមេរិកវិញគេឲ្យឈ្មោះថានៅ supply value chain គឺចង់ដឹងថាទំនិញនឹងមួយផលិតនៅដើមប្រភពដើមនៅនេះហើយយកមកលក់ឲ្យអ្នកប្រើចុងក្រោយដើម្បីលក់ដល់ហ្នឹងត្រូវការប្រមាណតាំងឃើញទេអញ្ចឹងដែលសរុបមកវិញចង់និយាយថាផលប៉ះពាល់ហ្នឹងណាពេលដែលយើងអត់មានទំនិញដាក់លើទីផ្សារសម្រាប់អ្នកប្រើប្រាស់ដែលគាត់ធ្លាប់ទៅប្រើរបស់យើងយីហៅថាញៀនហើយណាពេលដែលអត់មានរបីដងក្នុងការដែលគាត់ទិញលើកទី4គឺគាត់ឈប់ទិញរបស់យើងហើយដល់ណាឈប់ទិញរីតេលថ្ងៃក្រោយឈប់យករបស់ហ្នឹងហើយចុះគាត់ដាក់មកធម្មតាតើគេដាក់អីវ៉ាន់នៅក្នុងម៉ាតនៅក្នុងផ្សារគេ consign មិនហើយ consign មិនមានន័យថាផ្ញើសិនចាផ្ញើតើលក់ដាច់អស់លក់ដាច់អស់បានយកមកតទៀតដល់ណាអត់លក់ដាច់អត់យកតទេវាសិតតែអញ្ចឹងហ៎ណា consign មិនទាំងអស់ភាគច្រើនគឺ consign មិនចាគេនិយាយរឿងជាក់ស្ដែងឪនឹងកូនណាគាត់ចាធ្វើកាទៀវគាត់ធ្វើកាទៀវទៅអូធ្វើម្ដងវាចេះឆ្ងាញ់ទេគេចេះណែនាំរេកមែនចុះឡើទៅមនុស្សមកពេញចាដល់មកពេញគាត់អត់បរិយអាជីវកម្មរបស់គាត់ជាលទ្ធផលគឺមនុស្សនោះឈោជ្រាបគ្នាពេញហ្នឹងអត់ឈោជ្រាបចុះគាត់ធ្វើអត់បានចាប់អារម្មណ៍ពីគេហៅថាសិក្សាពីអាជីវកម្មទៅបរិយទៅបើកគេថាមានតនការបង្កើតgrow up អីចឹងណាគាត់អត់ទៅតាម step ហ្នឹងចឹងមនុស្សមកជាលទ្ធផលអាខ្លះស្រេចខឹងជាអីចឹងឡើងចូលធ្វើអាខ្លះឡើងចូលថ្ងៃក្រោយអូទៅកន្លែងហ្នឹងមានកន្លែងគួយចេះមួយក៏មួយមនុស្សតែខឹងអីចេះតែនិយាយណាពាក្យនេះពាក្យនោះចេញមកថ្ងៃក្រោយធ្វើឲ្យហាងហ្នឹងអត់មានមនុស្សដែរអាហ្នឹងឯងក៏វាជាវិធីមួយដែរចុងក្រោយសរុបមកគឺអាជីវកម្មអស់ហ្នឹងទំនិញហ្នឹងឡើងមាននៅលើផលិតផលដោយសារតែយើងអត់អាចគ្រប់គ្រងនៃការ supply ចឹងទិសដី demand និង supply យើងគូសអលso l ខាងក្រោមនិង so l ខាងលើធ្វើម៉េចឲ្យ demand ហ្នឹងឲ្យ supply ហ្នឹងវាស្មើ demand ចង់និយាយថាការផលិតហើយនឹងការដែលអ្នកប្រើប្រាស់ហ្នឹងវាសមាមាត្រនឹងគ្នាចាចង់និយាយថានៅស្រុកខ្មែរឧបមាថាប្រជាជនយើងមានចំនួនប្រមាណលានប្រមាណ6 10លានបើយើងផលិតជាសម្ភារៈបិចអីចឹងចាឧបមាថាកុមារមួយឆ្នាំមួយឆ្នាំមានប្រមាណ1លានបើយើងផលិតបិចលឹះហ្នឹងណាវាអត់អាចទេពូតម្រូវការយើងមានតែ1លាននេះបើយើងផលិត2លានវាសល់ supply យើងត្រូវតែនាំចេញទៅក្រៅអញ្ចឹងការផលិតរោងចក្រមួយមួយពីគេចាប់ផលិតគេគិតពីគេហៅថាទីផ្សាររបស់គេក្នុងតំបន់មួយនឹងមានចំនួនប្រមាណហើយគេយកទៅក្រៅទៀតមានប្រមាណគេមិនចេះថាផលិតទេចាបើយើងផលិតជ្រុលធ្វើឲ្យ supply នោះវាលើសដល់អញ្ចឹងធ្វើឲ្យតម្រូវការយើងផ្គត់ផ្គង់នឹងវាហួសពី demand ធ្វើឲ្យ business របស់យើងនឹងលុះសែចាបាទចាសូមអរគុណលោកចាក់គុណដោយសារតែកម្មវិធីរបស់យើងដល់ទីបញ្ចប់អញ្ចឹងខ្ញុំក៏សូមអញ្ជើញលោកផ្ដល់ជាអនុសាសន៍ចុងក្រោយសម្រាប់កម្មវិធីចាសូមអញ្ជើញការគ្រប់ឃ្លាំងគ្រប់គ្រងឃ្លាំងមានសារៈសំខាន់ណាស់ពីព្រោះហេតុអីបានយើងនិយាយអញ្ចឹងអាជីវកម្មមួយមួយពេលដែលយើងគ្រប់គ្រងអត់បានថាតើតំណែងយើងមានប្រមាណខ្វះប្រមាណនោះគឺវាអាចធ្វើឲ្យទីមួយពេលដែលតំណែងច្រើនពេកនៅក្នុងឃ្លាំងធ្វើឲ្យលុយតកែកប់ធ្វើឲ្យពោះតំណែងយើងនិយាយលុយហើយលុយតកែមួយគាត់មានដើមទុននឹងគាត់បានមកពីរឿងច្រើនពេលខ្លះគាត់ខ្ចីគេពេលខ្លះគាត់មានត្រូវរឿងច្រើនហើយមួយទៀតវាពាក់ព័ន្ធជាមួយ space ពាក់ព័ន្ធមួយអីនឹងពេលដែលយើងគ្រប់គ្រងអត់បានគឺព្រោះ stock នឹងជាផ្នែកមួយធ្វើអាជីវកម្មជួសខ្ចីហើយនឹងប្រើចៃចាអញ្ចឹង stock ត្រូវប្រាប់តកែវិញថារបស់នេះត្រូវកំងត្រូវទុកក្នុងកម្រិតការទុកក្នុងឃ្លាំងចំនួនប៉ុន្មានចង់និយាយថារបស់ដែលគេទិញដាច់ច្រើនជាងគេណាទុកកម្រិតឃ្លាំងឲ្យបានច្រើនទៅជាទូទៅគោលការណ៍របស់ឃ្លាំងពី 5% ទៅ 20% អញ្ចឹងចង់និយាយថា
បើសិនជាទំនិញណាដែលលក់ដាច់ជាងគេព្រោះមកក្នុងក៏រោងចក្រមួយមកក្នុងម៉ាតមួយមួយមកក្នុងឃ្លាំងយើងមួយទំនិញមានទំនិញច្រើនទំនិញខ្លះដាច់ជាងគេអោវាចេញគេអោដាច់ជាងគេដល់អាណាដាច់ជាងគេដាក់ stock អោច្រើននឹងសល់អោច្រើនអាណាអត់សូវដាច់តែតិចទៅចាហ្នឹងហើយចារហូតដល់ទំនិញដែលមានរបស់ថ្លៃថ្លៃយើងកុំអាយកមកទុកក្នុងឃ្លាំងតោះតែមានតម្រូវការចាំយើងបជាទិញពីគេអោមកយើងឃើញដូចឡានដែរចាអ្នកលក់ឡានគេមិនមែនទិញឡានមកទុកចោលក្នុងហ្នឹងទេចាតោះតែមានការតម្រូវការមាន order ទើបគេកម្ងពីគេអោមកឥឡូវយើងឃើញអ្នកលក់តាម online ឥឡូវក៏អញ្ចឹងដែរអ្នកខ្លះអត់មានឃ្លាំងឯងខ្លះសេរូ warehouse ចាអញ្ចឹងបងកម្ងវឹបបោះចាំតិចអូនណាចាំស្អែកបានមើល2ថ្ងៃអីអញ្ចឹងគាត់វឹបទៅគាត់ដាក់ទៅ order ទៅនោះបញ្ជូនមកយកមកឲ្យមកអញ្ចឹងក៏អត់មានឃ្លាំងឯងគាត់ប្រើគេហៅថា in transit ទាំងអស់ transit ទៅចូលឃ្លាំងគេថា vendor stock management ចាហើយរបៀបគ្រប់គ្រងឃ្លាំងនៅ manufacturer ណាបាទនេះឯងអរគុណចាសូមថ្លែងអរគុណចាបាទអរគុណអរគុណដល់លោកហងសំណាងបានផ្ដល់កិត្តិយសពេលវេលាមានតម្លៃចូលរួមនៅក្នុងកម្មវិធីរបស់យើងចាអរគុណទស្សនិកជនផងដែរដែលបានតាមដានទស្សនាកម្មវិធីរបស់យើងតាំងពីដើមរហូតដល់ចប់ខណៈពេលនេះនាងខ្ញុំរួមជាមួយនឹងលោកហងសំណាងនិងក្រុមការងារក៏សូមអរគុណសូមគោរពលា